មួយថ្ងៃប្រហែលជា1តោនជាងឯងបើដាក់ម៉ួយបានប្រហែលជា3 4តោនដែរខ្ញុំដាក់ម៉ួយនៅនោះហេដាក់នៅផ្ទះផ្សេងគាត់បានច្រើនដែរទោះបីបន្លែថោកគាត់ដាំមកបានមិនឯងក៏ជួយម៉ៅគាត់ដែរព្រោះដូចស្អីគាត់ម៉ួយយើងដែរអត់ចំណេញច្រើនទេព្រោះអីយើងដាក់ឲ្យគេគេក៏ចំណេញយើងក៏ចំណេញបងសរសើរពួកគាត់ហើយក្មេងៗឯងប៉ុន្តែខ្លាចជាឈ្មោះឯងដឹកបន្លែពីស្អាងយកមកលក់នៅផ្សារនេះមាសបងចាប់យករបស់នេះបានឆ្នាំហើយប្រហែលជា6ឆ្នាំហើយបង6ឆ្នាំចាហើយយើងដឹកតាពីបន្លែពីស្អាងយកមកលក់នៅផ្សារនេះនឹងទាំងអស់ចាបងចាជិះពេលអត់មានបន្លែខាងស្អាងដឹកពីណាលក់បន្លែនំចូលបងនិយាយទៅគេដាំបានរហូតមកដាំបានគ្រប់ខាងគ្រប់ភាសាចាថ្ងៃខ្មៅគេដាំបានរហូតចានេះបងប្អូនបងប្អូនធ្វើអីចឹងនេះពេលខ្មៅពេលខ្មៅពេលខ្មៅក៏បានពេលខៀវក៏បានដែរចាអានេះ1គីឡូម៉ានបងនេះ1គីឡូតែ2000ទេតែ2000ចាមានខែអាចឡើងខ្ពស់ជាងនោះអត់មានតាខែណាឡើយវាឡើងខ្ពស់ខ្លាំងប្រហែលជាខែ4ខែ5អាចឡើងដល់ 3-4000 អូខែដូចចូលឆ្នាំដែរចាអូមានប្រហែលមកបងដែលយកមកលក់នៅផ្សារនេះមានដូចជាសាឡាត់ស្ពៃតឿកញ្ញាញ់ស្ពៃខ្មៅហើយចកើតែចកើអស់ហើយចាប្រហែលមកហ្នឹងមួយណាដែលថ្លៃជាងគេខែហ្នឹងខែ6ខែ6ហ្នឹងសាឡាត់ថ្លៃជាងគេ1គីឡូប្រហែលបងសាឡាត់ហ្នឹង1គីឡូ6000 1គីឡូ6000ចាចុះពេលណាដែលវាចុះថោកជាងហ្នឹងពេលចុះថោកប្រហែលជាខែ2ខែ3នឹងនឹងតម្លៃធំ1000ជាង2000អីទេចាមួយរយៈចុងក្រោយនេះមានអ្នកផលិតវីដេអូជាច្រើនគាត់មកថតនៅផ្សារនេះមានសារដំកោអញ្ចឹងណាចាអញ្ចឹងក៏មានបងប្អូនខ្មែរមួយចំនួនគាត់គាត់ថានៅផ្សារទាំងពីរហ្នឹងគឺភាគច្រើនគឺលក់តែផលិតផលនាំចូលទេអត់ទេបងបន្លែគេភាគច្រើនទៅបន្លែអីក៏មានដែរតែបន្លែខ្មែរយើងដាំបានច្រើនដែរហ្នឹងចាបន្លែខ្មែរយើងធ្វើបានច្រើនដែរហើយក៏ល្អល្អមិនចាញ់គាត់គេនាំចូលដែរគេចាំនំចោជាប្រភេទបន្លែមិនបងដែលយើងដាំមិនបានឬក៏មិនវាបន្លែហឹងគេច្រើនគេនំចោបន្លែហឹងចាបើរបស់ចេះចេះនេះសិតតែបន្លែខ្មែរឯងចាបងដឹកមកទាំងឡានទាំងឡានអញ្ចឹងមួយថ្ងៃលក់អស់ប្រហែលតោនៅសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះថ្ងៃប្រហែលជា1តោនជាងឯងបើដាក់ម៉ួយបានប្រហែលជា3 4តោនដែរខ្ញុំដាក់ម៉ួយនៅនោះហេដាក់នៅផ្ទះផ្សេងហ៎ដាក់ម៉ួយផងយើងយកមកណែប្រហែលជាបាន1តោនជាង2តោនឯទេចាអញ្ចឹងបងជួយកសិករបានច្រើនណាអ្នកដាំណាចាខ្ញុំអ្នកម៉ៅឲ្យយកមកបោះឲ្យគេឲ្យលោកហៀងចឹងទៅអូចាខ្ញុំបោះឲ្យគេទៅសល់ប៉ុន្មានខ្ញុំលោកហៀងខ្លួនឯងចាអញ្ចឹងមានន័យថាយើងម៉ៅចកាមកហ្មងចាខ្ញុំម៉ៅចកាគេដាំបានប៉ុន្មានហាត់ទៅយើងប៉ាន់តោនគេទៅចាហើយយើងនិយាយថ្លៃគ្នាអញ្ចឹងស្រ័យហ្មងឥឡូវអាយុប៉ុន្មានហើយបានប៉កែអូស៊ីមែនខ្ញុំ24ហើយ24ចាចេះរស់ស៊ីដឹកម៉ៅចកាដល់បន្លែមកលក់ហ្នឹងតាំងពីអាយុប៉ុន្មានតាំងពីអាយុ18 18ចាលម្អហ្នឹងតពីម៉ាក់ឬក៏យើងចាប់ផ្ដើមមួយបងប្អូនប៉ាក្មេងខ្ញុំគាត់តកែបន្លែហើយខ្ញុំយកប្តីខ្ញុំមកចេះរស់ស៊ីយើងដែរចាចាចង់ដឹងចេះបងមានតិចនិចមិនខ្មិចយើងអាចដាក់សាមម៉ួយបានគាត់នៅតែយោយើងរហូតដល់រាប់ឆ្នាំយើងដាក់ដូចថាយើងលុះរាយអញ្ចឹងទៅដូចថាយើងលើសម៉ួយ2 300
ចាយើងដាក់មួយក្រុមយើងលុយរាយពី300អីចឹងណាចាអញ្ចឹងមានថាយើងអត់ចំណេញច្រើនដែលធ្វើឲ្យមួយរបស់យើងពិបាកលក់អីចាអត់ចំណេញច្រើនទេព្រោះអីយើងដាក់ឲ្យគេគេក៏ចំណេញយើងក៏ចំណេញដែរចាដាក់ចំណេញបានតិចតិចគេអត់ចំណេញច្រើនទេច្រើនគេអត់លក់យើងដែរអញ្ចឹងមានន័យថាសរុបក្នុងមួយថ្ងៃទាំងលក់មកលក់អីអញ្ចេះហើយនឹងលក់បោះឲ្យម៉ួយប្រហែលជា 3-4 តោនចាចានឹងតិចផងបើម៉ួយគាត់លក់ដាច់តែនឹងគាត់យកច្រើនទៀតចាឲ្យតែមានបន្លែដាក់គេអញ្ចឹងមានថាបងប្អូនខ្មែរយើងគាំទ្របន្លែយើងកាន់តែច្រើនស្គាល់ថាបន្លែទាំងអស់ហ្នឹងមកពីណាម៉ួយបងយកកាន់តែច្រើនហើយបងជួយកសិករបានកាន់តែចាបងហ្នឹងហើយអញ្ចឹងកសិករនៅតំបន់ដែលបងយកមកគឺគាត់អត់ចាំបាច់ទៅទីផ្សារខ្លួនឯងទេចាម្ដងមានផ្សារស្រាប់ឲ្យតែតាមបានគឺបងយកទាំងអស់ចាអូគេខូបប្រាំងខូបភាសាតើមានថ្ងៃណាចាលក់រហូតលក់រហូតចាចាអញ្ចឹងម្យ៉ាងដែរអញ្ចឹងបងអាចជួយកសិករបានច្រើនបើរាប់ទៅផែរាប់សំណាក់ចានិយាយទៅជួយគាត់បានច្រើនដែរទោះបីបន្លែថោកគាត់ដាំមិនបានមិនឯងក៏ជួយម៉ៅគាត់ដែរព្រោះដូចស្អីគាត់ម៉ួយយើងដែរអញ្ចឹងយើងជួយទិញគេតមកយកលក់ណេះអញ្ចឹងណាចាបងទោះបីថោកថ្លៃប៉ុន្មានក៏យើងត្រូវជួយទិញគេដែរចាចាគឺធ្វើមិនឲ្យមានម៉ួយថ្មីថ្មីកើនមកទៀតម៉ួយថ្មីកើនទៀតលុះត្រាតាខ្មែរយើងគាត់ជួយលើកតកើងបន្លែខ្មែរខ្លួនឯងតែបើអ្នកខ្លះគេយកអវ៉ាន់នាំចូលមកយើងណែពិបាកតែអញ្ចឹងទៅបើគេជួយគាំទ្របន្លែខ្មែរយើងនឹងបានច្រើនចាចាជួយបងគិតថានៅពេលការដែលយើងមានបន្លែទៀងទាត់លក់ឲ្យគេណាជាចំណុចសំខាន់ដែលធ្វើឲ្យម៉ួយរបស់យើងអត់ទៅណាចាហ្នឹងហើយដែរគេរហូតមិនថាបន្លែថោកបន្លែថ្លៃគឺមានដែរគេចាអញ្ចឹងយើងអាចផ្ដាច់ម៉ួយបានទេអញ្ចឹងម៉ួយរបស់យើងនៅតែយកយើងចាប្រហែលនេះឲ្យបងម៉ួយបងម៉ួយច្រើនណាចាម៉ួយគាត់យកគឺថាគាត់យកទៅបោះឲ្យសៀមរាបនោះផ្សេងអញ្ចឹងណាចាហើយបោះសៀមរាបហើយនៅផ្សារនិមាសហើយនឹងនិយាយទៅម៉ួយច្រើនចាអញ្ចឹងបានលក់បានច្រើនចាហើយបន្លែរបស់យើងអត់យកគេចំណេញច្រើនទេយកគេតិចតិចហ្នឹងចាចាតែសកលខ្មែរចាំចាអូខេអរគុណច្រើនបងចា